ទស្សនកិច្ចជនជាតិមិត្តឯកប៉ុនជាមួយនឹងព័ត៌មានកីឡាអន្តរជាតិវិញម្ដងនៅក្នុងនោះកីឡាករប្រដាល់សញ្ជាតិអ៊ុយក្រែនលោកម៉ាឈិនកូបានវិលត្រឡប់ឡើងសូវៀតវិញបន្ទាប់ពីលោកបានចូលរួមប្រយុទ្ធជាមួយនឹងប្រទេសរបស់ខ្លួនកីឡាករប្រដាល់សញ្ជាតិអ៊ុយក្រែនវ៉ាសលីលោម៉ាឈិនកូបាននឹងកំពុងរៀបចំដើម្បីដណ្ដើមខ្សែក្រវ៉ាត់ជើងឯកពិភពលោកទម្ងន់ស្រាលរបស់លោកមកវិញខណៈកាលពីខែកុម្ភៈលោកបានចូលរួមប្រយុទ្ធនៅពេលដែលឮថាប្រទេសរុស្ស៊ីបានឈ្លានពានប្រទេសកំណើតរបស់លោកនេះបើតាមសារព័ត៌មានស៊ីអិនអេចេញផ្សាយនាថ្ងៃទី28ខែតុលាឆ្នាំ2022ជំនួសឲ្យការស្នាក់នៅសុវត្ថិភាពនាក្រៅប្រទេសម្ចាស់មេដាយមាសអូឡាំពិកពីរដូវកាលដែលត្រូវបានគេស្គាល់ថាលោម៉ារូបនេះបានត្រឡប់ទៅចូលរួមនៅក្នុងកិច្ចការខិតខំប្រឹងប្រែងធ្វើសង្គ្រាមនេះគឺជាការសម្រេចចិត្តច្បាស់លាស់ជាការសម្រេចចិត្តធម្មតាមួយសម្រាប់បុរសទាំងឡាយនៅពេលដែលត្រូវការពារប្រទេសកំណើតរបស់លោកនេះបើតាមសម្ដីលោកលូម៉ាឈិនកូបានប្រាប់ Reuters នៅពេលដែលលោកត្រៀមខ្លួនសម្រាប់ការប្រកួតទល់នឹងកីឡាករអាមេរិក Chairman Ozit នៅទីក្រុង New York ដោយនោះនឹងក្លាយជាការប្រកួតលើកដំបូងរបស់លោកគិតចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីរំលឹកផងថាកីឡាករវ័យ34ឆ្នាំរូបនេះលូម៉ាឈិនកូគឺជាអតីតម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកទម្ងន់ស្រាលផងដែរ